បាទជាសួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះខ្ញុំបាទ IT room វាមកជួបជាមួយនឹងអ្នកទាំងគ្នាម្ដងទៀតហើយបាទបាទថ្ងៃនេះ IT room សូមធ្វើការបង្ហាញនៅរបៀបនៃការបង្កើត account ថ្មីសម្រាប់2020បាទវាអត់មានអីជាខ្វះទេសម្រាប់ការ update អីមួយចំនួនគណនថាសម្រាប់បងប្អូនមួយចំនួនគាត់មិនត োন បាន ទេនៅឡាយអញ្ចឹងដូចនេះមានអ្នកខមមិនចូលទៅក្នុងភេកមានអ្នកខមមិនចូលទៅក្នុងឆាណែលដូចនេះខ្ញុំនឹងធ្វើការបង្ហាញទៅដល់បងប្អូនទាំងគ្នាដែលធ្វើការបង្ចងឲ្យខ្ញុំនឹងធ្វើការបង្កើតនៅវីដេអូទៅត້ອງជាមួយនឹងការបង្កើតនៅ account Gmail បាទសម្រាប់ឆ្នាំ2020ហ្នឹងហើយល្អណាស់សម្រាប់ពួកគាត់ព្រោះតែ account Gmail នេះនាពេលបច្ចុប្បន្នគឺជាទូទៅគឺ អើគេប្រើហ្នឹងហើយគេប្រើច្រើននៅក្នុងស្ថាប័ននៅក្នុងការងារយើងហ្នឹងណាហ្នឹងហើយដើម្បីអីដើម្បីងាយស្រួលប្រស័យតទងគ្នានិងធ្វើការផ្ញើអឯកសារអីគ្នាទៅវិញទៅមកនៅខាងក្នុងប្រទេសរបស់យើងនិងខាងក្រៅប្រទេសហ្នឹងហើយអញ្ចឹងគេយុប Gmail ហ្នឹងជាផ្លូវការរបស់យើងតែម្ដងដូចនេះនាពេលអឺបច្ចុប្បន្ននេះ អ្នកនាក់គ្នាត្រូវតែបង្រឹកខ្លួនឯងឲ្យចេះ manage account gmail និងរបៀបប្រើប្រាស់នៅ account gmail អូខេនឹងការបង្កើត account gmail នោះអត់មានអីពិបាកទេគ្រាន់តែអ្នកនាក់គ្នាធ្វើជាមួយអ្នកនាក់គ្នាធ្វើតាមខ្ញុំ ជ <tries Four -ALLY> <tries> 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 ួយទៅពីអ្នកឡើយត្រូវមានលេខទូរស័ព្ទមានទូរស័ព្ទនៅក្នុងខ្សែអ្នកទាំងគ្នាទៅនេះអ្នកទាំងគ្នាម្កាន់នៅ account Gmail ថ្មីដែលអ្នកទាំងគ្នាត្រូវមានលេខទូរស័ព្ទមួយសម្រាប់ធ្វើការ verify ពី account Gmail ដែលវាផ្ញើចូលទៅក្នុងទូរស័ព្ទរបស់យើងដើម្បីធ្វើការ verify code ដែលវាបានផ្ញើចូលទៅក្នុងលេខទូរស័ព្ទអ្នកទាំងគ្នាអូខេអូខេហើយឥឡូវ Gmail នេះវាមានសារៈសំខាន់ណាស់សម្រាប់បងប្អូនអាច share អាចអាច send ទៅនរណីបានអាចអាច store ទៅនរណីវា free ឲ្យយើង 15G នៅក្នុង Google Drive ដើម្បីយើង store ទៅនរណីបានអញ្ចឹង Gmail នេះគឺមានសារៈសំខាន់ណាស់សម្រាប់បងប្អូនអឺនាពេលបច្ចុប្បន្ននេះពូ Gmail គឺគេប្រើជាផ្លូវការសម្រាប់បងប្អូនទាំងគ្នាក្នុងស្ថាប័នដូចនេះ នៅពេលឆ្នាំ2020នេះអញ្ចឹងបងប្អូនបងប្អូនទាំងគ្នាថាទៅចេះបង្ការនៅ account Gmail និងចេះប្រប្រាស់នៅ account Gmail ដើម្បីងាយសួរនៅក្នុងការធ្វើការងារនៅក្នុងស្ថាប័នមួយអូខេនឹងហើយអញ្ចឹងដូចនេះខ្ញុំនឹងធ្វើការបង្ការនៅវីដេអូមួយនេះដើម្បីឲ្យបងប្អូនទាំងគ្នាស្វែងយល់និងរៀនធ្វើដើម្បីឲ្យយើងចេះអ្នកនេះអូខេឆ្នាំ2020អូខេឥឡូវយើងចាប់ផ្ដើមតែម្ដងអូខេតោះ โอเคនៅពេលដែលយើងបង្កើតនៅ account Gmail ដាក់គេប្រើ Google Chrome ក៏បានបាទប្រើ Google Chrome ក៏បាន Free Fire for ក៏បានប្រើ Filmora ក៏បានអឺអូស ாரி ប្រើអឺមួយទៀត web browser នឹងឯងចំផ្លិចនឹងឯងអញ្ចឹងអ្នកបងប្អូនប្រើមួយណាក៏បានដែរសំខាន់ចូលដូចខ្ញុំអញ្ចឹងខ្ញុំសូមសំខាន់លើកទៅលើ web Google Chrome នឹងឯងអញ្ចឹងចុចបើកវាមក น nee, nee, ឹងហ្នឹងហើយអ្នកនាក de ់គ្នាចូលមើលដកកន្លែងនេះឧទាហរណ៍អ្នកគ្នាប្រើ Firefox ប្រើ Opera ក៏បានហ្នឹងហើយ Opera ក៏បានអ្នកគ្នាចូលមើលដកកន្លែងនេះចង់បាន Google អញ្ចឹងដោយសារអី Google គឺវា search អីយើងបាននឹងហ្មងអញ្ចឹងវា secure នឹងអ្វីដែលនេះសំណូនដែលយើងចង់បានអញ្ចឹងពីចានគឺគេប្រើ Google ជ្រុំដើម្បីអី វិញគឺ search search ទៅចំកោដៅហ្មងអញ្ចឹង Google ជ្រុំគឺវាមានទិន្នន័យឆានហើយនឹងត្រឹមត្រូវច្បាស់លាស់ឆានអូខេអញ្ចឹងគេប្រើ Google ជ្រុំក្នុងការស្វែងរកឲ្យໄວមួយសម្រាប់ខ្លួនយើងយកសម្រាប់យើងជាអ្នកស្វែងស្វែងយកឬក៏ search អីច្រើនអ្នកគេប្រើ Google ជ្រុំគឺវាជាទិន្នន័យច្បាស់លាស់សម្រាប់យើងវាផ្ដល់ឲ្យទិន្នន័យច្បាស់លាស់ហ្នឹងហើយ ចុះ Google okay. ជ្រ okay. ុំគ anyway. ឺល okay. ្អសម្រាប់អ្នកទាំងគ្នាអូខេឥឡូវមកដោះកន្លែងន okay. េះអ្នកទាំងគ្នាប្រើអីក៏ដោយសំខាន់ចូលកន្លែងនេះមកដើម្បីចូល Google Google ជ្រុំអូតូម៉ាទិចចឹងអ្នកទាំងគ្នាវាយ www.google google.com អូខេអញ្ចឹងអ្នកទាំងគ្នាវាយតែប៉ុណ្ណឹងមកចូលមកដល់កន្លែងនេះតែម្ដងអូខេនៅការបង្កើតនៅ account Gmail ថ្មីបងប្អូនទាំងគ្នាអាចចុចនៅកន្លែងនេះក៏បាននេះ មានពេល Google ខ្ញុំវាឲ្យយ៉ាងម៉ងនេះវាឲ្យ Gmail នឹងឲ្យនេះ sign in មាននេះតែ sign in នេះមាននេះយើងបង្កើតហើយបើយើងមិនទាន់បង្កើតទេយើងត្រូវ sign up បង្កើត account Gmail ថ្មីអូខេឬក៏បងប្អូនអាចវាយនៅកន្លែងនេះក៏បានដែរវាយ search នៅកន្លែងនេះនេះជាកន្លែង search នេះជាកន្លែងវាយនៅ domain មានន័យថា website អូខេ នេះជាកន្លែង search ដែលឲ្យបងប្អូនចង់ search អូខេអញ្ចឹងខ្ញុំចង់បង្កើតនៅ account Gmail ថ្មីអញ្ចឹងបងប្អូនគ្រាន់តែវាយថា gmail វាយទៅប៉ុណ្ណឹងមកហើយ enter អូខេនឹងឲ្យមកដល់កន្លែងនេះអញ្ចឹងបងប្អូនអាចចុចនៅលើ link នេះអញ្ចឹង www. នេះវាပြែបឲ្យអញ្ចឹងបងប្អូនអាចចុចនៅកន្លៅក៏បានឬក៏បងប្អូនអាចរកពាក្យមួយណា scroll មកកុំមករកពាក្យថា create Google នេះក៏បានដែរね Google account អូខេចឹងចុចលើកន្លែងនេះក៏បានដែរねចុចឡើងកន្លែងនេះត្រឹមត្រូវតែម្ដងកន្លែងនេះវាវិញនេះដែរអូខេ email in តវាវាបង្ហាញទៅលើ storage របស់ Google Drive ទេចាំបងប្អូនចូលឲ្យត្រូវគឺចុចនៅកន្លែងនេះ create your Google account and Google account ចូលកន្លែងហ្នឹងគឺជាកន្លែងដែលយើង create ហ្នឹងហើយអូខេហ្នឹងហើយចុចនៅកន្លែងហ្នឹងមក นឹងโอเคម្ដងក្រោយនេះជីហ្វមសម្រាប់យើងបំពេញពណ៌មិនបស់យើងផ្ទាល់ហ្នឹងហើយអញ្ចឹងបងប្អូនបងប្អូនដាក់មកនេះឈ្មោះរបស់យើង First name សម្រាប់អឺសម្រាប់យើងជាខ្មែរអានឹងតកូល Last name អានឹងនាមខ្លួននាមផ្ទាល់ខ្លួនរបស់យើងបើសម្រាប់អឺបរទេសវិញ First name ហ្នឹងអានឹងនាមខ្លួនវិញហើយអានេះ Last name នាមតកូលវិញអូខេអញ្ចឹងបងប្អូន ចង់ដាក់មួយណាក៏បានបើសមភាពខ្មែរអញ្ចឹងដាក់មកអូខេឥឡូវខ្ញុំចង់ឥឡូវខ្ញុំដាក់ជាខ្មែរចោះអូខេខ្ញុំដាក់ថាដួងអឺអូខេខ្ញុំដាក់ចេះធូចឹងណាអានេះតកូលធូសុភៈខ្ញុំដាក់ឈ្មោះថាធូសុភៈនេះតកូល តកោបកគាត់ឈ្មោះថា2អានេះសម្រាប់ខ្មែរបាទសម្រាប់ខ្មែរ2ហើយនឹងតកោអានេះតកោ2ហើយនឹងឈ្មោះបន្ទោខ្លួនបកគាត់សុភ័ក្រអូខេអញ្ចឹងមកដល់កន្លែងនេះវាលូត generate ឲ្យអូតូម៉ាទិកតែម្ដង2ហើយវាដាក់លេខមិនឲ្យថាឈ្មោះហ្នឹងវាអត់ទាន់មានប្រើហើយអញ្ចឹងអានេះសម្រាប់វា generate ឲ្យយើងអូតូម៉ាទិកទេអានោះមិនមិនជាយើងអ្នកផ្ដាល់ឲ្យណាអានោះវា recommend ឲ្យយើងប្រើមួយហ្នឹងក៏បានដែរ ថាឈ្មោះហ្នឹងគឺវារីកមែនឲ្យយើងប្រើប៉ុន្តែបើយើងអត់ចង់ប្រើថាខ្ញុំអត់ចង់បានអញ្ចឹងទេខ្ញុំអត់ចង់បាន20804ទេខ្ញុំអត់ចង់បាននេះអានេះជវាផ្ដោលឲ្យណាតែបើអ្នកនាក់នាក់ចង់បានអ வை នេះអ្នកនាក់នាក់ចង់បានឆ្លងឈ្មោះមួយណាត់ហើយអ្នកនាក់នាក់ចង់ឆ្លងគឺស្បាយទៅអូខេឧទាហរណ៍ខ្ញុំដាក់ថាខ្ញុំឆ្លងថាសុភ័ក្រខ្ញុំដាក់សុភ័ក្រ2វិញសុភ័ក្រ2អញ្ចឹងចாតែឈ្មោះហ្នឹងវាឲ្យអត់បើវាឲ្យវាអត់ឲ្យវាវននឹងហ្នឹងឯង ចឹងខ្ញុំថា gmail របស់ខ្ញុំ suphak2@gmail.com ឥឡូវយើងអត់ទាន់ដឹងថាឈ្មោះហ្នឹងមានអ្នកប្រើហើយទេហើយហើយនៅទេដូចនេះវាអត់ទាន់មានបញ្ហាទេដល់ពេលដែលអ្នកឯងនេះចុចនិចវានឹង load ប្រហែលថាឈ្មោះហ្នឹងគេមានគេប្រើរយហើយឬក៏នៅបើគេ ប្រើមានន័យថាបើឈ្មោះនឹងអត់ទាន់មានអ្នកប្រើទេគឺវាឲ្យយើងនិចហើយគោអីបើសិនជាយមានឈ្មោះនៅកន្លែងណាឬកឡំមួយណាអត់មានឈ្មោះត្នៃវានឹង load warning កំហុសនៅកន្លែងណីដែរមានន័យថាចំណិចមួយនេះខុសឬក៏ចំណិចមួយនេះអត់ទាន់មានត្នៃនៅក្នុងប្រអប់ហ្នឹងហើយឈ្មោះក៏ដូចគ្នាបើឈ្មោះនឹងមានន័យថាឈ្មោះនឹងមានអ្នកប្រើហើយអញ្ចឹងគេអាចឲ្យបង្ហាញឈ្មោះមួយនេះទេអញ្ចឹងអូខេវានឹង load warning នៅកន្លែងហ្នឹងហើយវាឲ្យដូរឈ្មោះហើយអូខេនេះជាឈ្មោះដែល ដើម្បីផ្ដោលឲ្យយើងចង់ប្រើឈ្មោះមួយណាក៏បានដែរឈ្មោះនោះដើម្បីផ្ដោលឲ្យយើងប្រើតែម្ដងចង់បងប្អូនចង់បានដូចអ្វីដែលគេ recommend ឲ្យអាចចូលក្នុងនេះបានបើសិនជាយើងចង់បាន manual ខ្លួនឯងមិនថាយើងចង់បានឲ្យយើងឆ្លាញ់អញ្ចឹងយើងវាយចូលខ្លួនឯងមកណាអូខេហ្នឹងហើយអាហ្នឹងតក្កតជាមួយនឹងឈ្មោះអញ្ចឹង email របស់ខ្ញុំខ្ញុំដាក់ឈ្មោះថា support2@gmail.com អាហ្នឹងជាឈ្មោះសម្រាប់ខ្ញុំប្រាស្រ័យ โอเคហ្ន uh, ឹង uh, ហើយបន្តមកទៀតសម្រ uh, ាប់បងប្អូនបងប្អូនដាក់ឈ្មោះអីស្លាយដាក់ឈ្មោះហ្នឹងមុនណាអូខេហ្នឹងអានេះ password ហ្នឹងហើយ password គឺត្រូវមានអក្សរតូចនិងលេខនិងអាអឺនិមិត្តសញ្ញាអីមួយត្រង់ជုပ်@អញ្ចឹងណាអាហ្នឹងវាមានន័យថា password ហ្នឹងវា strong password strong មានន័យថា password ហ្នឹងមាន security มันมันងីមានអ្នកគេ scan ឃើញដោយស្មាប់ដល់គេ hacker ឯហ្នឹងគេអាច scan ឃើញបើសិនជាយើងដាក់ password ដែលងីស្រួមចាំមែនតើគឺគេអាចនឹង scan hack បានដូច្នេះគេឲ្យយើងទៀមទីឲ្យយើងដាក់លេខអក្សរធំនិងលេខមានលេខខ្លះនិងមាននិមិត្តសញ្ញាខ្លះនៅក្នុង password ហ្នឹង ហ្នឹងហើយ password 2ហ្នឹងគឺដូចគ្នាអានេះ password ដែលយើងវាយទៅបងហើយបន្តតែ password ហ្នឹងគឺយើងវាយនៅកន្លែងដូចគ្នាដូចគ្នាអញ្ចឹងណាអូខេអញ្ចឹងខ្ញុំសូមវាយ password ចុះ password ហ្នឹងសម្រាប់អ្នកបងប្អូនបងប្អូនដល់នេះប្រើជាផ្លូវការគឺយើងលាក់បាំងទៅសម្រាប់តែយើងបានហើយអូខេមិនអោយនរណាគេដឹងក្រៅយើងទេណាហ្នឹងហើយអឺអូខេខ្ញុំដាក់ password សិន โอเคខ្ញុំសុំដាក់ខាងនេះអូខេនៅប្អូនឲ្យខ្ញុំវាយ password ចូលអស់ហើយ password នេះក៏ដែរបើមិនទេយើងវាយខុសវានឹងលុបប្រាប់ថា password នឹងខុសហើយមានតែវាអឺព្រៀបតឹមគ្នាថា password ខាងនេះនិងខាងនេះដូចគ្នាព្រោះខាងនេះនិងខាងនេះគឺដូចគ្នាទេបើមិនទេយើងវាយកន្លែងណាខុសវានឹងប្រាប់ថា password នឹងខុសអូខេឥឡូវយើងវាយរួចរាល់ហើយ ឈ្មោះក៏យើងមកប៉ែងខប់ក្លុំអស់ហើយនេះជាឈ្មោះនៃអ៊ីមែលដែលយើងប្រាផាសវដក៏យើងមកប៉ែងរួយរស់ដែរអូខេឥឡូវចឹងក្រោយគឺមានរបៀនិចតែយើងចាំមើលថាមានក្លុំមួយណាដែលវាវាឲ្យអនុញ្ញាតប្រើអត់អូខេហ្នឹងហើយបើមិនជាក្លុំនេះត្រឹមត្រូវឬក៏ឈ្មោះនេះវាឲ្យប្រើអីវាគឺឲ្យនិចតែម្ដងអូខេហ្នឹងហើយចឹងខ្ញុំសុំនិចអូខេនៅពេលដែលយើងប៉ែងអស់ហើយអូខេឃើញទេអ្នកដល់ឃើញទេធុយសុភ័ក្ដ គឺមានអ្នកប្រើហើយហើយអញ្ចឹងយើងប្រើឈ្មោះនឹងអត់បានទៀតទេអូខេអញ្ចឹងបើយើងឆ្លឡាញថាខ្ញុំឆ្លឡាញឈ្មោះថាទួសុភ័ក្រតាខ្ញុំចង់អញ្ចឹងដូចនេះអ្នកនរទាំងគ្នាខនថាមលេកពីក្រួយនឹងមកថាមលេកហ្នឹងឯងឧទាហរណ៍ថាមលេកកតុយលេខទូរស័ព្ទរបស់អ្នកនរទាំងគ្នាក៏បានដែរកតុយលេខទូរស័ព្ទអ្នកនរទាំងគ្នាក៏បានឬក៏លេខស្អីក៏បានឲ្យទៅអឺសម្រាប់ឲ្យឈ្មោះនឹងប្រើបានអូខេវិញខ្ញុំសូមដាក់លេខកតុយលេខទូរស័ព្ទខ្ញុំ ចាតបងអញ្ចឹងយើងធ្វើកានិចដើមទៀតវាតែឈ្មោះហ្នឹងវាអត់ឲ្យប្រើឥឡូវខ្ញុំថែមកតុយលេខនេះដើម្បីឲ្យឈ្មោះហ្នឹងអត់មាននៅក្នុងការគេប្រាមមុនដូច្នេះលេខឈ្មោះមួយនេះគឺមិនងាយទេដោយសារតែលេខហ្នឹងវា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 មិនអាចធូរសុភៈអីមានលេខពីក្រៃ2 hay 9ទៀតអញ្ចឹងដូច្នេះបើសិនជាវាអត់ឲ្យឈ្មោះ អត់ឲ្យប្រើឈ្មោះនឹងទេដល់នេះអាចថែមឡេកវិគ្រយនឹងតិចហ្នឹងណាលេខទូរស័ព្ទរបស់យើងទៅគឺដើម្បីឲ្យវានឹងឲ្យផ្ដល់ឈ្មោះរបស់យើងព្រោះឈ្មោះហ្នឹងនៅពេលទៅមានអ្នកបកកាត់ច្រើនគឺវាអត់ឲ្យទេបើមិនចឹងជមានលេខមានអីដែលវិខុសពីឈ្មោះរបស់គេហ្នឹងគឺវាឲ្យឲ្យហៃអូខេហ្នឹងហើយយើងចុចពាក្យឋានិច្ចបើមិនចឹងយើងតាមលេខហើយយើងចុចទៅនិចមកអូខេអញ្ចឹងវាផ្ដល់ឲ្យយើងហើយអញ្ចឹង នេះអ្នកនរអ្នកខ្ញុំត្រូវទៅ note ទុកមកណានេះបើខ្លាចខ្លាញ់អ្នកដកភ្ញីផ្លិចហើយ password គឺត្រូវ note ដែរកុំអោយភ្លេចហ្នឹងហើយនេះជី password នេះជី email ដែលយើងធ្វើកម្មអង្ការមិនឈ្មោះថា suphak2 @gmail.com អានេះជីជី email យើងសម្រាប់យើងប្រើប្រាស់អូខេហ្នឹងហើយហើយអានេះ សម្រាប់លេខទូរស័ព្ទបាទសម្រាប់លេខទូរស័ព្ទនោះມັນដើម្បីអីដើម្បី verify ថាយើងនៅនៅណានតំបន់ណាប្រទេសណាអញ្ចឹងវានឹងផ្ញើ code ចំនួន6ខ្ទង់ចូលទៅក្នុងលេខទូរស័ព្ទអឺរបស់របស់ខ្ញុំ โอเคអញ្ចឹងអ្នកនាក់នរក្រោយនេះនៅកន្លែងនេះខ្ញុំប្រាប់អ្នកថាបើកើតអ៊ីមែលថាមានទូស័ព្ទក្បាលខ្លួនដើម្បីអីដើម្បីយើងទទួលបានកូតចំនួន6ខ្ទង់ដែលវាផ្សាយឲ្យអូខេនៅកន្លែងនេះគឺអ្នកនាក់ប្រភេទដាក់លេខទូស័ព្ទបស់អ្នកនាក់ក្រោយមកអូខេនៅកន្លែងនេះហើយនៅកន្លែងនេះមានន័យថាទៅតាមតំបន់ស ாரி នៅតាមប្រទេសដូចអ្នកនាក់ក្រោយនៅថៃយើងគឺយកទីតាំងជាតិបាត់ថៃនៅអូស្ត្រាលីនៅ USA នៅវៀតណាមនៅអីគឺអ្នកនាក់ក្រោយរឺតាមដូចហ្នឹងមកណា ហើយអានេះយើងនៅកម្ពុជាយើងដាក់កម្ពុជាមកអត់មានដាក់ប្រទេសអីផ្សេងណាព្រោះនឹងដាក់អីទៅវាផ្សាយទៅកូននឹងកោះហើយអូខេអញ្ចឹងអានេះយើងដាក់លេខទូរស័ព្ទមកអញ្ចឹងលេខទូរស័ព្ទរបស់បងបងប្អូនបងប្អូនទាំងគ្នាដែលនៅក្បែរអ្នកទាំងគ្នាដែលយើងកំពុងតែបង្កើតហ្នឹងគឺយើងដាក់លេខទូរស័ព្ទមកអូខេវានឹងផ្សាយលេខកូដចូលហើយហាំហាក់អត់មានត្រូវដាក់លេខទូរស័ព្ទខ្ញុំហ្នឹងណាបើដាក់លេខទូរស័ព្ទខ្ញុំគឺវាផ្សាយចូលមកលេខទូរស័ព្ទខ្ញុំអញ្ចឹងអ្នកទាំង អឺបងប្អូនអ្នកគ្នាទៅអូខេវានឹងផ្ញើចូលតាមលេខបងប្អូនអ្នកគ្នាហីអូខេចំនួន6ខ្ទង់ឥឡូវខ្ញុំដាក់ឲ្យហីលេខអឺខ្ញុំបាត់ដាក់លេខទូរស័ព្ទឲ្យហីដូច្នេះខ្ញុំសូមរិកកອດវីដេអូនៅលើဖုန်းរបស់ខ្ញុំដើម្បីអឺដើម្បីឲ្យវាផ្ញើកោតតាវាផ្ញើយ៉ាងម៉េចអូខេហ្នឹងហើយឥឡូវខ្ញុំចុចដាក់យ៉ាងហိုင်းហីអឺអូខេឥឡូវខ្ញុំខ្ញុំដាក់យ៉ាងហိုင်းហី តោះមកទៅនៅកន្លែងនេះ recovery and email address អាកន្លែងនេះក៏វាយ៉ាងដែរ recovery and email address អញ្ចឹងអានេះលេខនេះវាសំខាន់ម្ល៉េះវា verify ដឹងថាទីតាំងយើងនៅណាហើយណាពេលដែល account ហ្នឹង account Gmail របស់យើងនេះវាមិនដីទេយើងផ្លេច password យើងអាច recovery តាមលេខទូរស័ព្ទនេះក៏បាននឹងមួយទៀតតាម Gmail អញ្ចឹង Gmail នេះជាងថាដាក់មក បើសិនជាជីមែលបើសិនជា account ហ្នឹងយើងប្រើជាផ្លូវការហើយត្រូវមានជីមែលមួយទៀតដើម្បី recovery នៅពេលដែលយើងភ្លេច password ចឹងអាច reset យកមកវិញបាន recovery account យើងមកវិញបានបើសិនជាយើងភ្លេចចឹងអាហ្នឹងវាមានសារៈសំខាន់សម្រាប់បងប្អូនបងប្អូនទាំងគ្នាត្រង់ហ្នឹងអូខេចឹងបងប្អូនទាំងគ្នាមានជីមែលមួយទៀតចឹងអត់គេដាក់នៅកន្លែងហ្នឹងហ្នឹងដាក់ទៅអានេះជីមែលរបស់ខ្ញុំ ចឹងដាក់មកអញ្ចឹងណាដល់ពេលដែល account ខ្ញុំផ្លេច password ឯទៅខ្ញុំអត់ចាំអីខ្ញុំអាច reset យកមកវិញបានដោយប្រើ email មួយនេះនឹង email មួយនេះត្រូវតែប្រើបាននេះនេះនេះ chief mark របស់ email របស់ខ្ញុំ email មួយនេះត្រូវតែទទួលទទួលបានប្រើបាន lock ចូលបានហើយវាទទួលបាន role ស្នាមិនឲ្យ roam message ចូលទៅក្នុង email របស់ខ្ញុំអញ្ចឹងត្រូវត្រូវទទួលបានដែរអាចលេខទូរស័ព្ទក៏ត្រូវប្រើបានដែរហ្នឹងណា ប <mile> ន្តមកទៀតអឺខែថ្ងៃកំណត់របស់យើងថ្ងៃថ្ងៃដែលយើងកើតហ្នឹងណាដាក់ថ្ងៃពិតប្រកបមកហ្នឹងឯងអឺអូខេសូមដាក់សិនអានេះជ uh, ា example ទេបាទสําหรับបងប្អូនបងប្អូនដាក់លេខដាក់ថ្ងៃខែកំណត់ពិតប្រកបមកណាហ្នឹងឯងក3អូខេសូរីហ្នឹងឯងខែអឺថ្ងៃកំណត់របស់យើងដាក់រួយរស់ហាយបន្តមកទៀត job asday ba sday នឹង sorry gender gender នឹងអានេះសម្រាប់យើងហ្នឹងហើយបើយើងជាស្រីចឹងយក female បើយើងជាស្រីយក female បើយើងបរោះយក male នៅកន្លែងនេះមកណាហ្នឹងហើយអញ្ចឹងខ្ញុំសូមយក male ហ្នឹងហើយអូខេឥឡូវនៅពេលដែលយើងបំពេញនៅក្នុងបំពេញតិនហើយនៅក្នុង form នេះរួចគ្រប់អស់ហើយអូខេចុងក្រោយគឺអ្នកត្រូវជិចពាក្យថាណិតអូខេ អ <laughs> so ឺទីតិយសវានៅផ្នែកកូតអញ្ចឹងដូចនេះអ្នកបងប្អូនចុចពាក្យតសិនអញ្ចឹងវានៅផ្នែកកូតចំនួន6ខ្ទង់ចូលទៅក្នុងលេខទូរស័ព្ទមួយនេះអូខេហ្នឹងហើយអញ្ចឹងខ្ញុំចុចសិនអូខេដូចនេះខ្ញុំសូមរងចាំអឺបន្តិចដើម្បីទទួលបាននៅអឺវាផ្នែកមកអូខេអ្នកបងប្អូនឃើញទេនេះដែលវាផ្នែកមកនេះគឺមានលេខចំនួន6ខ្ទង់ហើយខ្ញុំសូមវាយចូលទៅក្នុងកុំព្យូទ័ររបស់ខ្ញុំគឺ14 93 08โอเคនៅព okay. េលអ្នកគនាវាយជួនអញ្ចឹងហើយអ្នកគនាចុចពាក្យថា verify ហ្នឹងហើយអញ្ចឹងអឺនៅពេលដែលអ្នកគនាអឺវាយចូលអស់ហើយអ្នកគនាអាចអឺរីរ ول ហើយហ្នឹងហើយរីរ ول ហើយអ្នកគនាចុចពាក្យថា yes i'm in ទៅយើងចូលទៅក្នុង email មួយហ្នឹងហើយបន្តទៅទៀតអ្នកគនាចុចពាក្យថា i agree นឹងហើយអូខេសូមមរជម្រាបបន្តិចសិនអូខេ account gmail យើងគឺត្រូវបានកាតរួយរស់ហើយអូខេហ្នឹងហើយឥឡូវខ្ញុំចង់ចូល gmail ហ្នឹងអូខេចុចនៅកន្លែងនេះឃើញនេះ gmail នេះកន្លែងនេះនេះ gmail ហើយឈ្មោះ gmail របស់យើងគឺឈ្មោះថា tosophia ហើយនេះជាមិនន័យថាជាមិនដុំនៅខាងក្រោយ back end មិនន័យថាតិនឲ្យរបស់យើង ដែលមាននៅក្នុងនេះដែលវាមានតែថ្ងៃរបស់យើងនៅក្នុងនឹង control តែថ្ងៃរបស់យើង security នៅក្នុងនឹងទាំងអស់នេះនេះក្នុង Google account នេះអ្នកគ្រាន <laughs> okay, ់ត okay, uh, ែចុចនៅកន្លែងនេះហើយចុចពាក្យថា Gmail អូខេឥឡូវយើងចូលមកដល់ហើយអូខេវា error បន្តិចអញ្ចឹងយើងតេតតូចជាមួយនឹង internet អញ្ចឹងគាត់នៅប៉ះនឹងហើយគាត់ថាវា error កន្លែងនេះបន្តិចគឺថាវា internet នឹងឯងជាបញ្ហាតិចអូខេនៅកន្លែងនេះវា welcome វាស្វាគមន៍មកដល់ជា email សម្រាប់យើងថ្មីនឹងឯងអឺសម្រាប់អព្ភ័យដែលយើងតែធ្វើបន្ថែមហ្នឹងឲ្យដើម្បីយើងមានន័យថា account Gmail ហ្នឹងជា full control តែម្ដងអញ្ចឹងចុច crease ហ្នឹងមកណាចុច crease មកបាទដើម្បីឲ្យយើងមានប៊ូតុងឲ្យគ្រប់100%អូខេអូខេនឹងឯងអញ្ចឹងការបង្កើតនៅ Gmail របស់យើងគឺ អហើយគឺមានតែប៉ុណ្ណឹងនេះជារបៀបបង្ការនៅ account Gmail ដែលងាយងាយមែនតើបាទអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនទាំងគ្នាអាចនឹងយកច្រើនរកតកតងជាមួយនឹងការបង្ការនៅ account Gmail ថ្មីមួយនេះណងឯងវាអត់មានអីត្រូវផា follow ទេសម្រាប់ account Gmail នឹងអ្វីដែលសំខាន់គឺអ្នកទាំងគ្នាអឺធ្វើតាមខ្ញុំបានបង្ហាញមិញកន្លែងណាដែលវាមិនអោយប្រើត្រូវធ្វើត្រូវតើ អឺដោនៅកន្លែងហ្នឹងដូចខ្ញុំបានធ្វើហ្នឹងវាថាឲ្យឈ្មោះគឺអ្នកត្រូវឲ្យដោឈ្មោះមកអូខេអញ្ចឹងមានតែប៉ុណ្្នឹងនេះហ្នឹងហើយសូមអធិស្ឋានផងរកកំហុសក៏ស្គងបើសិនជាខ្ញុំនិយាយទៅវាលឺលូបន្តិចខូនបន្តិចទុិចសូមបងប្អូនទាំងគ្នាអធិស្ឋានផងហ្នឹងហើយអញ្ចឹងហ្នឹងហើយនេះជាខាងដែលយើងបានលុបចោលហើយ account របស់យើងនេះឈ្មោះនេះ neto sophia ហ្នឹងឯងឈ្មោះណាអញ្ចឹងបើសិនជាគេទៀមទី account ជា mail បែបហ្នឹងនេះខាងរបស់ខ្ញុំ account ហ្នឹងតើតើយ៉ាងនេះជា account ដែលយើងប្រើណាហ្នឹងឯងហើយអាកន្លែងនេះយើងអាចដោហ្នឹងឯងដោ icon ដោមួយណាដោ logo ដោដាក់ហុកយើងអីណាបាទ example ហហុកមួយសិនណៃណាទេនេះ slow โอเคរងជាងមន្តិចសិនអូខេឥឡូវខ្ញុំទៅរករូបមួយសិនទៅរករូប picture មួយសិនដាក់ទៅហ្នឹងហើយដាក់រូបយើងក៏បានដាក់រូបអីក៏បានសំខាន់ទៅលើបងប្អូនបងប្អូនទាំងគ្នាណាឆ្លាញ់រូបមួយហ្នឹងដាក់មួយនឹងទៅអូខេ example ខ្ញុំដាក់រូបមួយនេះចុះហ្នឹងអាហ្នឹងជា logo ហ្នឹងហើយមិនដែរ เ uh, อ prof, uh, okay, ่อតំណាងរូបរបស់យើង example ហ្នឹងឯងអញ្ចឹងបងប្អូនអាចដាក់នៅកន្លែងនឹងបានពេលដែលយើងគ្របវាឲ្យហើយគ្របយកចំនួនណាដែលយើងចង់បានហើយបន្តមកទៀតអ្នកអាចចុចវាទៅសិត profile photo អូខេទៅប៉ុណ្្នឹងហើយអញ្ចឹងអ្នកអាច refresh តិចមក ណែៗៗឆៃម៉ានណែខេជិញនឹងកន្លែងនេះកន្លែងនេះអត់ទន់ចឹងហ៎ចាំតិចទៀតអឺបូតូមកទៀតយើងអាចដូនឹងអាចដូដូចជា뎀អឺដុំ뎀ហ៎ដុំ뎀នេះទាំងក្រួយហ្នឹងណាយើងអាចដូបានបាទខេណែបាទវាស្អាតចឹងអឺហ្នឹងហ៎ចឹងការបង្កើតហ្នឹងមានតែប៉ុណ្្នឹង បងប្អូនៗបងប្អូនដល់គ្នាមានបញ្ហានៅកន្លែងណាមួយអ្នកទាំងគ្នាអាចកងកោមអាចខមមិននៅកងកោមវីដេអូនេះបានអូខេហ្នឹងហើយហ្នឹងហើយកុំភ្លេចជួយ subscribe channel IT room ផងដើម្បីអីដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពី IT room នឹងធ្វើការ update ទៅឲ្យបងប្អូនដល់គ្នាហ្នឹងហើយអញ្ចឹងជិះរង់ថ្ងៃនៅពេលដែលខ្ញុំធ្វើការ update ឲ្យបងប្អូនដល់គ្នាអញ្ចឹង channel របស់ខ្ញុំឈ្មោះថា IT room បងប្អូនដល់គ្នាអាចចូលទៅហើយអឺ វិញដល់គេទាំងអស់ហើយបងប្អូនដល់គ្នាចុចពាក្យថា subscribe ណែនតលើឆាអាចជ្រុំមកដើម្បីទទួលបានការ update នៅការចែកមលែកថ្មីថ្មីទៀតសម្រាប់បងប្អូនដល់គ្នាអូខេអញ្ចឹងជិចុងក្រោយសូមអរគុណនៅការទស្សនានៅវីដេអូមួយនេះហ្នឹងហើយអូខេបាយបាយ